គឺនិយាយអំពីគុណភាពនៃការគិតរបស់ប្រជាពលរដ្ឋពីមុនប្រជាពលរដ្ឋជាអ្នករៀបចំចាត់ចែងប្រទេសជាតិរបស់គាត់ហើយបាននៅក្នុងស្រុកអាកាគេនិយាយអំពីគុណភាពរបស់អ្នកដឹកនាំក៏ប៉ុន្តែស្រុកប្រជាតបតៃគេនិយាយអំពីគុណភាពរបស់ប្រជាពលរដ្ឋឧបមាថាកសាងផ្ទះមួយបើនៅស្រុកអាកាគឺផ្ទះហ្នឹងវាអាស្រ័យទៅលើមេការនឹងថ្មងវាអាស្រ័យទៅលើមេការជាអ្នកចាត់ចែងផ្ទះនឹងបណ្ដោយប៉ុន្តែដល់និយាយទីស្រុកប្រជាធិបតេយ្យគេនិយាយអំពីអំណាចរបស់ម្ចាស់ផ្ទះទៅលើអាមេរិកបើម្ចាស់ផ្ទះហ្នឹងគាត់ល្ងង់ធ្វើមិនដឹងមិនលឺអាមេរិកវាចេះតែធ្វើអីទៅទៅស្រុកយើងទទួលយកលទ្ធិប្រជាធិបតេយ្យមកហើយរដ្ឋធម្មនុញ្ញនឹងមានហើយសង្គមស៊ីវិលថានៅតែមេដឹកនាំនឹងអនុវត្តឬមិនអនុវត្តចំណែកខ្ញុំវិញអត់ដឹងចឹងទេណាខ្ញុំវិញអត់ខានចឹងទេខ្ញុំថារបបប្រជាធិបតេយ្យមានហើយក្នុងរដ្ឋធម្មនុញ្ញនៅតែប្រជាពលរដ្ឋនៃប្រទេសហ្នឹងគាត់ចង់បានឬអត់មិនមែននៅលើមេដឹកនាំនឹងគាត់ធ្វើឲ្យឬអត់ទេគេថាសង្គមស៊ីវិលគេថានៅសល់តែមេដឹកនាំនឹងគាត់អនុវត្តប្រជាធិបតេយ្យអត់ពួកប្រជាធិបតេយ្យវាអត់មានមេដឹកនាំណាអនុវត្តឲ្យបានផងមានតែប្រជាពលរដ្ឋអញ្ចឹងបានយើងជួបជុំគ្នាបងប្អូនត្រូវសួរថាហេតុអ្វីដែលគេចង់បានសម្រាប់ខ្ញុំអញម្ល៉េះមានទាំងដោសាលារៀនមានទាំងដោមន្ទីរពេទ្យមានទាំងដោអំណោយនេះនោះមានទាំងសំណត់គម្រាមកំហែងមានទាំងចងបាច់ក្រុមពួកតាមដានយើងដើម្បីយកសម្រាប់ខ្ញុំក្រុមប្រឆាំងផ្សេងទៅតាមឆ្លៀតឱកាសដើម្បីយកស្លឹកឆ្នោតចំណែកក្រុមយើងបងប្អូនមើលឲ្យឃើញភាពខុសគ្នាប្រពន្ធលោកប្រាប់ទៅថាឲ្យយើងពិចារណាឲ្យឃើញវាមិនសំខាន់សម្រាប់ខ្ញុំនិយាយទេបងប្អូនទាំងអស់គ្នាឲ្យមើលឃើញចំណាររបស់យើងថាយើងកំពុងតែធ្វើអីយើងកំពុងតែចុះទៅជួបប្រជាប្រដ្ឋហ្នឹងយើងក៏ជាប្រជាប្រដ្ឋដែរយើងប្រាប់អំពីសារៈសំខាន់នៃស្លឹកឆ្នោតរបស់បងប្អូនដែលបងប្អូនកំពុងកាន់នោះវាមានសារៈសំខាន់យ៉ាងម៉េចខ្លះស្លឹកឆ្នោតហ្នឹងទី2បងប្អូនគួរតែយកស្លឹកឆ្នោតនឹងទៅផ្ញើនឹងមនុស្សប្រភេទណាគោលដៅរបស់យើងណាគោលដៅរបស់យើងគឺឲ្យបងប្អូនទៅរើសដុំមាសឲ្យបានគោលដៅរបស់យើងឲ្យបងប្អូនទៅរើសដុំមាសឲ្យបានមិនមែនបងប្អូនរើសឲ្យបានយើងទេអត់ទេសំខាន់តែយើងហ៎គោលដៅរបស់យើងគឺឲ្យបងប្អូនធ្វើម៉េចអាចទៅរើសដុំមាសបានអញ្ចឹងត្រូវធ្វើម៉េចជាមួយប្រជាប្រដ្ឋត្រូវប្រាប់លក្ខណៈអំពីដុំមាសថាតើដុំមាសមានលក្ខណៈបែបណាដើម្បីឲ្យប្រជាពលរដ្ឋគាត់ទៅរើសដុំមាសបានបងប្អូនទៅរើសដុំមាសកន្លែងណាបានក៏ដុំមាសដែរគាត់វាជាគោលបំណងរបស់យើងដែរចំណែកក្រុមគេវិញអត់ទេណាទោះតែបានមកគេណាគេមិនព្រមទេវាទោះតែបានមកគេដល់ផ្អែកទៅលើថាវាគ្មានអាណាធិបតេយ្យនយោបាយមិនចង់បានអីទេហើយកុំជឿពីព្រោះអីពីព្រោះធ្លាប់ខ្លួនវាអញ្ចឹងមនុស្សមិនដែលមានសេចក្តីល្អក្នុងខ្លួនអត់ដែលដឹងថាអ្នកដែលមានសេចក្តីល្អក្នុងខ្លួនគេគិតយ៉ាងម៉េចទេសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមានសិទ្ធិសេរីសិទ្ធិសេរីទាំងអស់គ្នាកែថ្នល់កែគំនិតរបស់ប្រជាព្រមប្រាប់បញ្ហាប្រពន្ធវាអត់អនណាការពារតែការពារស្របច្បាប់អង្គរៈទាំងអស់ការពារមែនក៏ប៉ុន្តែមិនមែនសុំកលុំទេពីព្រោះបញ្ជូនមកវិស្ថាប័នផ្សេងអញដឹងថាការពារនយោបាយរដ្ឋមន្ត្រីប៉ុន្តែនយោបាយរដ្ឋមន្ត្រីខុសច្បាប់មានសារក្រមចេញមកគឺសហការជាមួយប៉ូលីសយុតិធធម៌ចាប់នយោបាយរដ្ឋមន្ត្រីដែរហេតុពួកមេតូនអញមេបងអញផងអញ្ចឹងនយោបាយរដ្ឋមន្ត្រីនោះគាត់មានអារម្មណ៍ភ័យខ្លាចដល់ស្វ័យប្រវត្តិគេថានៅស្រុកប្រជាធិបតេយ្យមេដឹកនាំគេខ្លាចរីងណានៅស្រុកប្រជាធិបតេយ្យមានតែថានៅពេលដែលអំ
ណាចនេះបំបែកមួយទៅហើយនយោបាយអាមេរិកនឹងខ្លាចនេះត្មងហើយយើងសពថ្ងៃអត់បំបែកអំណាចទេអត់បំបែកប្រព័ន្ធនេះដោគេថានយោបាយអាមេរិកនឹងអត់ខ្លាចនេះអត់គ្រប់ឆន្ទៈនេះដោអ្នកផ្សេងយ៉ាងចេញទៅហើយប្រព័ន្ធទុកដែរប្រមុខដល់អំណាចដែរតាមនេះរបស់អាចខ្លាចនេះបានមកគេថាស្រុកប្រជាធិបតេយ្យជាស្រុករបស់ប្រជាប្រដ្ឋរដ្ឋាភិបាលប្រជាធិបតេយ្យជារដ្ឋាភិបាលរបស់ប្រជាប្រដ្ឋចលនាប្រជាធិបតេយ្យគឺជាចលនារបស់ប្រជាប្រដ្ឋទៅទទួលអំណាចរដ្ឋទៅយកអំណាចមកវិញរដ្ឋាភិបាលប្រជាធិបតេយ្យគឺជារដ្ឋាភិបាលដែលរចនាឡើងដោយពលរដ្ឋគូឡើងសង់ឡើងដោយពលរដ្ឋសពថ្ងៃពលរដ្ឋបោះឆ្នោតឲ្យគេរួចថាគេគូរដ្ឋាភិបាលយើងមិនអត់ដល់ដែរគាត់តែយើងដឹងថារៀងនឹងវាមិនបានអ្នកតំណាងរបស់យើងគូបានសពថ្ងៃអ្នកតំណាងរបស់យើងគ្មានទៀតដែលនៅពិតប្រជាធិបតេយ្យគឺប្រជារដ្ឋបោះឆ្នោតលើតំណាងនេះតំណាងនេះទៅលើរដ្ឋាភិបាលសពថ្ងៃបងប្អូនបោះឆ្នោតឲ្យរដ្ឋាភិបាលរដ្ឋាភិបាលលើតំណាងនេះវាបច្ច្រាក់ទៅបច្ច្រាក់ខ្លួនណាកន្លែងហ្នឹងហើយបងប្អូនអត់ឃើញធួតឆ្នាំកាលពីកន្លែងហ្នឹងកាលពីកន្លែងយើងបាត់តំណាងនេះយើងអត់មានតំណាងនេះប្រជាពលរដ្ឋត្រូវប្រាអំណាចរបស់ខ្លួនតាមរយៈអ្នកតំណាងដែលខ្លួនបានជ្រើសរើសឲ្យចំមុខធ្វើបង្កើតតម្លាក់មកវិញស្ថិតនៅក្រោមអធិបតេយ្យរបស់ប្រជាពលរដ្ឋសពថ្ងៃបងប្អូនបោះឆ្នោតរើសប៉ហ្នឹងសាលានឹងរដ្ឋាភិបាលរដ្ឋាភិបាលនឹងសាលានឹងនយោបាយរដ្ឋមន្ត្រីពី3ពាក្យនឹងដូចតែគ្នាបោះឆ្នោតឲ្យប៉ក៏ដូចជាបោះឆ្នោតឲ្យនយោបាយរដ្ឋមន្ត្រីបោះឆ្នោតឲ្យនយោបាយរដ្ឋមន្ត្រីក៏ដូចជាបោះឆ្នោតឲ្យរដ្ឋាភិបាលគេរើសតំណាងឲ្យវិញតំណាងនេះជាតំណាងប៉ហ្នឹងហើយគេរុញមកជួបមុខយើងគេថាហ្នឹងឲ្យតំណាងនេះបងប្អូនយកទៅហើយសង្ឃុំស៊ីវិលខ្លះនោះទៅចាក់តំណាងប៉ហ្នឹងយកមកជុលមុខរៀបធ្វើជាវេទិការៀបជួបជាមួយអ្នកតំណាងអញ្ចឹងបើអត់ចេញប្រសិទ្ធភាពអីសនងពោទៅអ្នកតំណាងសនងពោទៅអ្នកតំណាងដល់អ្នកតំណាងគេនិយាយថាម៉េចទេភារកិច្ចរបស់ខ្ញុំគឺយកសំណើរបស់បងប្អូនទៅជំរាបរដ្ឋាភិបាលចាំមើលរដ្ឋាភិបាលលោកធ្វើឲ្យអត់ខ្ញុំអាចច្រាក់ទឹកអញ្ចឹងសំងៃអញ្ចឹងបើត្រូវការការចូលរួមពីបងប្អូនដើម្បីរើរូបប្រព័ន្ធនឹងឡើងវិញដើម្បីរើរូបបានដំបូងឯងបផត់ត្រូវយកត្រូវការត្រូវការរូបអ្នកទៀតហើយព្រោះជាតិខែមរាត្រូវការត្រូវការរូបអ្នកទៀតហើយអោកុលបុត្រអើយតាអ្នកភ្លេចហើយឬពុំសាវតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងមិនអង្ការកើតមកដើម្បីគាត់ទាកម្រិតរបស់បាក់ដូចខ្ញុំនិយាយខាងដើមទៅហើយយន្តការបំបីជីវិតនេះគាត់ដែរធ្វើមិនឲ្យរៀនមានអំណាចទេក៏ប៉ុន្តែបើរៀនមានអំណាចហើយប្រាជ្ញាសិលធម៌និងកតេបណ្ឌិតអាចបានជាប្រយោជន៍ទេអញ្ចឹងបង្កើតអង្ការមកដើម្បីអប់រំសិលធម៌និងបង្រៀនប្រជាប្រដ្ឋឲ្យចេះគិតដល់ហើយ
កន្តាមិនដេញឡើយជាតិនឹងកើពេលលីដល់ហើយបើយើងកន្តាមិនដេញឡើយជាតិនឹងកើសាយដល់យើងរឹងរឿងអង្គកាន់កាន់ដោយជាតិយើងសាមគ្គីសើវដាយើងរងរឿងអង្គតកានកានដោយជីវយើងសាមគ្គីកុំមើលមំណាំគ្នាយើងត្រូវកាពីពូចពងជាតិសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី